បាទជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយមកជួបខ្ញុំមកថ្ងៃនេះគឺគ្រាន់តែបើកក្បាលវីដេអូមកក៏ឃើញថាមានម្អមមួយជ្រុញនិងពងមាន់3គ្រាប់បាទហើយមកថ្ងៃនេះគឺខ្ញុំមកធ្វើពងមាន់ក្រឡុកជាមួយនឹងម្អមបាទដោយសារតែខ្ញុំមានចំណូលចិត្តក្លិនម្អមឈ្ងុយឈ្ងុយហើយនឹងម្អមមានបន្លែពណ៌បៃតងអញ្ចឹងខ្ញុំក៏ចាប់ដើមធ្វើពងមាន់ក្រឡុកជាមួយនឹងម្អមបាទអញ្ចឹងនៅពេលដែលយើងក្រឡុកម្អមជាមួយពងមាន់ចូលគ្នាហើយដោយសារតែខ្ញុំដាក់ម្អមរៀងជ្រុលដៃបន្តិចអញ្ចឹងឃើញថាម្អមវាច្រើនជាងពងមាន់បាទតែទោះបីយ៉ាងណាក៏គិតថារសជាតិវាមិនចាញ់ម្ហូបផ្សេងផ្សេងដែរបាទអញ្ចឹងបន្ទាប់ពីយើងដាក់ចំអិនវាឲ្យវាឆ្អិនសព្វទៅគឺម្អមរបស់យើងគឺវាចាប់ដើមទុនបន្តិចម្ដងបន្តិចម្ដងហើយលែងសូវច្រើនដូចមុនហើយបាទអញ្ចឹងដើម្បីឲ្យម្អមរបស់យើងឆ្អិនសព្វល្អខ្ញុំក៏យកវែកសង្កត់ពីលើឲ្យវាឆាប់ឆ្អិនឆាប់សព្វសាច់ទៅដល់ខាងក្រោមកុំឲ្យវាឆ្អិននៅខាងក្រោមខ្លោចហើយនឹងខាងលើវានៅស្ទើរឆ្អិនបាទអញ្ចឹងបន្ទាប់ពីសង្កត់វាឲ្យបានរយៈពេលប្រហែលជា1នាទីទៅគឺម្អមរបស់យើងនឹងគឺឆ្អិនខ្លាំងមែនទែនហើយបាទអញ្ចឹងយើងរងចាំវាប្រហែលជា2 3នាទីដើម្បីឲ្យវាឆ្អិនបាទហើយនៅពេលដែលយើងរងចាំវានេះដោយសារតែម្អមវារៀងក្រាស់ហើយវាមានចេញទឹកផងនោះក៏យើងសកត់វាហើយនឹងលើកឆ្នាំងខ្ទះរបស់យើងគឺក្រឡុកវាផ្អៀងចុះផ្អៀងឡើងដើម្បីឲ្យវាឆ្អិនសព្វសាច់ឲ្យវាស្ងួតទឹកតែម្ដងបាទអញ្ចឹងឃើញថាមកដល់ចំណុចនេះវាចាប់ផ្ដើមឆ្អិនកាន់តែខ្លាំងហើយរឹងជាងធម្មតាហើយបាទអញ្ចឹងឃើញថាពងមាន់របស់យើងគឺចាប់ផ្ដើមឆ្អិនហើយបាទអញ្ចឹងវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេបាទសូមអរគុណសូមជម្រាបលាតើបងប្អូនពងមាន់ក្រឡុកជាមួយម្អមរបស់ខ្ញុំថ្ងៃនេះរួចរាល់ទៀតហើយប៉ុន្តែមើលទៅសម្បុរវាអត់សូវស្អាតសោះបងប្អូនមើលទៅវាអត់សូវស្អាតវាឡើងខ្មៅខ្មៅមិនម្អមច្រើនពេកបាទឥឡូវខ្ញុំចូលចិត្តម្អមខ្ញុំដាក់ម្អមច្រើនហើយវាជ្រុលដៃតិចតែរសជាតិអត់អីបងប្អូនវាគ្រាន់ថាយើងពណ៌ទៅស្អាតតែម្អមយើងពេញសាច់ល្អសម្រាប់បងប្អូនដែលចូលចិត្តម្អមត្រូវព្រោះខ្ញុំចូលចិត្តម្អមវាឈ្ងុយហើយវាបន្លែពណ៌បៃតងវាអាចជំនួយសុខភាពបានច្រើនឈ្ងុយហូបស៊ុបទេបងប្អូនថែមទេបាទនេះសំអមសុទ្ធបងប្អូនដាក់ជ្រុលដៃនេះអមនេះតែអីរសជាតិដល់ឆ្ងាញ់។